នៅក្នុងខែមករាហ្នឹងមានឆ្នាំ3ដែលហេងខ្លាំងនៅក្នុងមានឆ្នាំ3ដែលហេងខ្លាំងអញ្ចឹងលោកអ្នកដែលកើតឆ្នាំទាំង3នេះគឺហេងខ្លាំងមែនទែននៅក្នុងខែ1អញ្ចឹងបងប្អូនអឺបានឮវីដេអូនេះហើយកុំអាលគិតថាឆ្នាំអីយើង comment លេខសំណាងសិនគឺលេខ758ហើយចំណែកពណ៌សំណាងពណ៌ដីពណ៌ដីពណ៌ដីអាវខ្ញុំពាក់ពណ៌ដីហ្នឹងណាបងប្អូនណាក៏បាទអញ្ចឹងឥឡូវនេះដល់ឆ្នាំដែលហេងនៅក្នុងខែមករាបាទអ្នកដែលកើតអ្នកដែលកើតឆ្នាំចំនួន3គឺហេងខ្លាំងអញ្ចឹងខ្ញុំសូមអបអរសាទរដល់លោកអ្នកដែលកើតនៅឆ្នាំជូតម្សាញ់រកាបាទអញ្ចឹងអ្នកដែលកើតឆ្នាំជូតអ្នកដែលកើតឆ្នាំម្សាញ់អ្នកដែលកើតឆ្នាំរកាគឺជាឆ្នាំដែលហេងខ្លាំងនៅក្នុងខែមករាចាប់ពីថ្ងៃទី6ដល់ថ្ងៃទី7ខែ2ចាប់ពីថ្ងៃទី6ខែមករារហូតដល់ថ្ងៃទី7ខែកុម្ភៈឆ្នាំ2026ហ្នឹងអ្នកដែលកើតឆ្នាំចំនួន3ឆ្នាំជូតឆ្នាំម្សាញ់ហើយនិងឆ្នាំរកាគឺរាសីឡើងខ្លាំងបាទហេងខ្លាំងអញ្ចឹងបងប្អូនកូនក្មួយទាំងអស់គ្នាអ្នកដែលកើតឆ្នាំជូតអ្នកដែលកើតឆ្នាំម្សាញ់អ្នកដែលកើតឆ្នាំរកាហ្នឹងគឺហេងខ្លាំងនៅក្នុងខែ1អញ្ចឹងសូមអបអរសាទរផងណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំទាំង3ហ្នឹងរាល់កិច្ចការងារចំនួនជួញដូរឬមួយក៏រាល់បញ្ហាទាំងឡាយទាំងពួងដែលយើងមិនទាន់បានសម្រេចធ្វើអីមិនកាក់កបឬមួយក៏ជាឧបសគ្គឬមួយក៏ជាបញ្ហាកន្លងទៅ ដែលយើងមិនទទួលបាននៅភាពល្អប្រសើរគឺវាជាពេលវេលាមួយដែលយើងអាច clear យើងអាចទទួលបាននៅភាពល្អប្រសើរចឹងអ្នកដែលកើតឆ្នាំម្សាញ់ជូតរកាហ្នឹងគឺជាពេលវេលាមួយដែលយើងត្រូវធ្វើកិច្ចការងារឲ្យរួចនៅក្នុងខែមួយហ្នឹងអ្នកណាជាពាក់លុយយើងយើងត្រូវទាឲ្យហើយយើងចង់ដាក់លក់ដីយើងចង់ដាក់លក់ឲ្យហើយយើងចង់ធ្វើអីយើងធ្វើឲ្យហើយនៅក្នុងខែមួយហ្នឹងដើម្បីឲ្យយើងមានព្រៀបពីព្រោះរាសីយើងឡើងខ្លាំងណាបាទហើយដែលអ្នកដែលកាត់ឆ្នាំម្សាញ់អ្នកដែលកាត់ឆ្នាំជូតអ្នកដែលកាត់ឆ្នាំរកាហ្នឹងណាបាទបើយើងនិយាយពីម្សាញ់យើងដឹងហើយមែនទេបងប្អូនមួយឆ្នាំ2025មួយឆ្នាំពេញគឺយើងឆុងរួចទៅហើយមួយឆ្នាំ2025ហ្នឹងគឺអ្នកដែលកើតឆ្នាំម្សាញ់ជន់ឆ្នាំឲ្យពាក្យខ្មែរថាអូបកាច់បកិនបាយបិណ្ឌទៅជាបាយបាតឲ្យធ្វើអីកុំសូវកាក់កបធ្វើអីកុំសូវរីកចម្រើនដែរដោយតែសារតែយើងអ្នកកើតឆ្នាំម្សាញ់ហ្នឹងយើងវាវាឆុងឆុងមួយឆ្នាំពេញហ្មងឥឡូវហ្នឹងលែងឆុងហើយបាទចូលមកដល់ថ្ងៃនឹងម៉ោងហ្នឹងគឺអ្នកដែលកើតឆ្នាំម្សាញ់លែងឆុងហើយអញ្ចឹងលៀបជ័យចាប់ផ្ដើមបន្តកតុយគ្នាចូលមកឃើញឱកាសឃើញលៀបឃើញជ័យមកច្រើនពិតមែនប៉ុន្តែយើងអត់ទាន់ទទួលបានទេគ្រាន់តែឃើញគ្រាន់តែឮជាដំណឹងមែនប៉ុន្តែយើងអត់ទទួលបានមូលហេតុដោយសារតែឥទ្ធិពលឆុងថ្មីត្បិតវាផុតមែនប៉ុន្តែវានៅជាប់នឹងខ្លួនយើងនៅឡើយអញ្ចឹងគេមានវិធីសាស្ត្រមួយដើម្បីកុំឲ្យឲ្យអ្វីដែលជារឿងមិនល្អហ្នឹងឲ្យដំណឹងដែលឃើញហ្នឹងឲ្យបានคล้ายទៅជាអ្វីដែលពិតប្រាកដណាបាទអញ្ចឹងដើម្បីឲ្យហេងដើម្បីឲ្យកាក់កបដើម្បីឲ្យល្អប្រសើរគឺយើងត្រូវតែធ្វើម៉េចគឺយើងត្រូវលាងសើចេញអញ្ចឹងចំពោះអ្នកដែលកើតឆ្នាំម្សាញ់គឺត្រូវលាងសើចេញអញ្ចឹងគេមានវិធីសាស្ត្រលាងសើលាងសើឲ្យជ្រះសើឲ្យអស់ទៅបាទដូចយើងអញ្ចឹងយើងវាចេញពីរណ្ដៅមរណៈមកមែនប៉ុន្តែខ្លួនប្រាណរបស់យើងគឺវានៅជួបនៅបញ្ហាទាំងអស់ហ្នឹងចឹងយើងត្រូវតែលាងជំរះសើលាងជំរះចង្រៃហ្នឹងហើយលៀបជ័យទាំងឡាយដែលកំពុងតែជួបហ្នឹងនឹងទួនមកវិញហើយលៀបហូរចូលហើយលែងឮទៅដំណឹងទៀតហើយចឹងជាឱកាសមួយបងប្អូនអ្នកកើតឆ្នាំម្សាញ់ត្រូវលាងសើចេញណាហើយការលាងសើនេះគឺយើងត្រូវលាងឲ្យត្រឹមត្រូវតាមក្បួនតាមខ្នាតហើយលាងមិនត្រូវទេអាហ្នឹងពិបាកលើសដើមប៉ុន្តែបើលាងត្រូវទៅកាក់កបអញ្ចឹងបងប្អូនណាមិនបាច់ភ័យមិនបាច់ព្រួយទេអាចទំនាក់ទំនងយកឈុតលាងសើពីខ្ញុំគ្រូមហាជុំយកទៅលាងសើទៅដឹងតែហេងផ្ទុះលៀបអីសម្រាប់អ្នកកើតឆ្នាំម្សាញ់ហើយអ្នកដែលកើតឆ្នាំជូតហើយនឹងរកាជូតរកាលោកគ្រូមហាជុំឆ្នាំជូតនិងឆ្នាំរកានៅក្នុងឆ្នាំ2026នឹងគេឆុង100%ហើយចឹងហើយមកក៏រាសីឡើងខ្ញុំថាបងប្អូនកូនក្មួយវាឆុងក៏ឆុងទៅអត់មានទៅធ្វើឲ្យបងប្អូននឹងពិបាកចិត្តអត់ឲ្យទៅធ្វើបងប្អូននឹងកើតទុកទេឆុងជារឿងធម្មតាទេបងប្អូនបាទឆុងជារឿងធម្មតាបាទអ្នកកើតឆ្នាំជូតឆុងក៏ធម្មតាអ្នកកើតឆ្នាំរកាឆុងក៏ជាធម្មតាហេតុតែមកខ្ញុំថាធម្មតាហើយបើវាឆុងហើយត្រូវធ្វើម៉េចអញ្ចឹងឆុងវាអត់មានអីក្រៅពីលំបាកក្រៅពីវេទនាក្រៅពីមានបញ្ហាលុយកាក់ក្រៅពីមានបញ្ហាសុខភាពក្រៅពីរឿងមិនល្អពាក្យថាឆុងសពគ្រប់អាចមានគ្រោះថ្នាក់ក៏ថាបានអាចឈឺក៏ថាបានអាចខាតបង់ក៏ថាបានអាចប្តីរត់ចោលក៏ថាបានអាចខាតលុយគេបោកក៏បានអាចមិនក៏បានដែរគ្រោះថ្នាក់អីអីកើតឡើងដោយមិនដឹងមូលហេតុដោយសារឆុងដោយសាររាសីយើងដាក់វាចាក់វាធម្មតាអត់មានអីផងហើយមិនធម្មតាយ៉ាងម៉េចអត់មានអីពិបាកទេបើដឹងតែឆុងយើងកាត់ឆុងចេញទៅណាអញ្ចឹងនៅក្នុងឆ្នាំ2026ឃើញហើយទេវតាអនុគ្រោះឲ្យអ្នកដែលកើតឆ្នាំឆុងនោះដូចជាមានឱកាសច្រើនជាងអ្នកឆ្នាំមិនឆុងផងអញ្ចឹងយើងនាំគ្នាកាត់ឆុងចេញទៅអញ្ចឹងអ្នកកើតឆ្នាំម្សាញ់អ្នកកើតឆ្នាំ ម្សាញ់គេឲ្យលាងសើចេញអញ្ចឹងគេកើតឆ្នាំជូតហើយនឹងឆ្នាំរកាធ្វើមិនទៅអញ្ចឹងអ្នកដែលកើតឆ្នាំជូតនិងឆ្នាំរកាហ្នឹងគឺត្រូវតែកាត់ឆុងចេញបាទត្រូវកាត់ឆុងចេញអញ្ចឹងបើយើងកាត់ឆុងចេញបានត្រឹមត្រូវគ្រោះខ្លាយជាលៀបគ្រោះហ្នឹងយើងឆុងហើយខ្លាយជាលៀបលៀបរបៀបម៉េចតែយើងកាត់ឆុងចេញយើងលែងឆុងយើងលែងសើយើងលែងចង្រៃហើយយើងនឹងផ្ទុះលៀបចូលមកអញ្ចឹងអ្នកដែលកើតឆ្នាំអឺជូតអ្នកដែលកើតឆ្នាំរកាសិតតែជាឆ្នាំដែលឆុងហេងនៅក្នុងឆ្នាំ2026អញ្ចឹងយើងកាត់ឆុងចេញទៅយើងហេងមកវិញហើយនឹងផ្ទុះលៀបត្រឡប់មកវិញអញ្ចឹងការកាត់ឆុងមិនមែនចេះតែកាត់ទៀតណាបងប្អូនកូនក្មួយណាបាទគេមានក្បួនគេមានខ្នាតរបស់គេនៅក្នុងការកាត់យើងទៅកាត់ស្រេចតែចិត្តយើងនឹងកាត់ឲ្យអស់លុយឲ្យខាតពេលឲ្យអត់បានប្រយោជន៍អីទេប៉ុន្តែបើយើងចំណាយពេលវេលាឲ្យត្រឹមត្រូវឲ្យសមអាហ្នឹងកាត់ឲ្យហេងហើយអញ្ចឹងខ្ញុំអត់បន្ទោសថាលោកគ្រូខ្ញុំទៅកាត់ទីនេះកាត់កន្លែងនេះហេងអត់អីអត់អត់ទេណាអ្នកឯងកាត់នៅណាកាត់ទៅរឿងរបស់អ្នកឯងប៉ុន្តែអ្នកឯងសម្គាល់មើលក្រោយពីកាត់មកទៅវាមានរឿងអីកើតឡើងបើកាត់ហើយកាលមុនក្រឥឡូវមានកាក់កបអាហ្នឹងជឿទៅហើយបើកាត់ហើយនៅតែក្រដដែលឬមួយពិបាកលើកដើមអាហ្នឹងកាត់មិនត្រូវទេមកកាត់ជាមួយខ្ញុំលោកគ្រូមហាជុំព្រោះខ្ញុំមានក្បួនមានខ្នាតរបស់ខ្ញុំនៅក្នុងការកាត់ឆុងត្រឹមត្រូវហើយជុំវិញការកាត់ឆុងនេះគឺមិនមែនចេះតែកាត់ទេគេមានក្បួនរបស់គេប៉ុន្តែมันពិបាកអីទេចឹងអ្នកមកអាចកាត់ឆុងមួយខ្ញុំផ្ទាល់ក៏បានអ្នកដែលនៅឆ្ងាយអាចជាវរបស់នឹងយកទៅកាត់ឲ្យខ្លួនឯងបានហើយអ្នកនៅក្រៅប្រទេសក៏អាចមកកាត់ផ្ទាល់អាចទំនាក់ទំនងជាមួយនឹងក្រុមការងារលោកគ្រូមហាជុំកាត់ឆុងបានដែរវីដេអូនេះគេនឹងកាត់ហើយគេដាក់លេខទូរស័ព្ទនៅពីក្រោមហ្នឹងណាបាទដើម្បីតំណតំណងតាម Telegram Telegram លោកគ្រូ07គុត29 29 38 099 40គុត86 37អញ្ចឹងតាក់ទងជាមួយនឹងម្សាញ់ហើយនឹងម្សាញ់លាងសូវចេញទៅហើយនឹងជូតលកាត្រូវកាត់ឆុងចេញហើយកាត់ឆុងត្រឹមត្រូវវាផ្ទុះលៀបចាប់តាំងពីឆ្នាំដើមដបងនឹងដបងបាទអញ្ចឹងយើងហេងបាទយើងកាត់ឆុងចេញទៅយើងហេងហើយក្រោយទៅយើងកាត់ឆុងចេញហើយក៏យើងនឹងផ្ទុះលៀបយើងនឹងផ្ទុះសំណាងនៅក្នុងឆ្នាំថ្មីឆ្នាំ2026តទៅអញ្ចឹងសរុបមកវិញនៅក្នុងខែមករាឆ្នាំដែលឡើងខ្លាំងគឺមានឆ្នាំម្សាញ់មានឆ្នាំជូតហើយនិងឆ្នាំរកាអញ្ចឹងហេងខ្លាំងបងប្អូនកូនក្មួយណាបាទហើយនៅក្នុងឆ្នាំម្សាញ់នេះឆ្នាំ2026នេះគឺឆ្នាំធាតុភ្លើងអញ្ចឹងមនុស្សក្តៅក្រហាយច្រើនមនុស្សចិត្តនឹងវាក្តៅខ្លាំងអញ្ចឹងប្រយ័ត្នមែនទែនគ្រោះថ្នាក់ចរាចរណ៍អាចកើតឡើងគ្រប់ពេលគ្រប់វេលាបាទអញ្ចឹងប្រយ័ត្នណាសម្រាប់អ្នកបើកបរលើដងផ្លូវអីគឺត្រូវមានការប្រុងប្រយ័ត្នបាទបើមិនអញ្ចឹងទេអាចមានគ្រោះថ្នាក់ហើយគេហៅថាពួកអសុលណាពួកអសុលពួកអសុរកាយដែលជាសភាវៈអាក្រក់ហ្នឹងក៏ដើរស្រែកឃ្លាននៅឈាមច្រើនដែរអញ្ចឹងប្រយ័ត្នប្រយែងចំពោះអ្នកដែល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 ធ្វើដំណើរបាទបាទប្រយ័ត្នមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងអញ្ចឹងអ្វីដែលខ្ញុំបារម្ភគឺខ្ញុំឲ្យបងប្អូនប្រយ័ត្នហើយបើប្រយ័ត្នហើយវានៅតែមានទៀតអាហ្នឹងក៏មិនដឹងធ្វើម៉េចដែរប៉ុន្តែយើងមានវត្ថុមង្គលដើម្បីជួយការពារបាទនេះគឺជាវត្ថុមង្គលបងប្អូនអាចអាចជាវបានណាបាទវត្ថុមង្គលនេះគឺជាវត្ថុមង្គលណាអានេះត្បូងកែវចរណៃបងប្អូនបាទត្បូងកែវចរណៃអានេះរំយោល5ធាតុដែលមានភ្នែកបាទភ្នែក3ភ្នែក6ភ្នែក8ភ្នែក10ភ្នែក12បាទដែលមានភ្នែក12ជាមួយនឹងកងចាក់មេឃីយើងយកទៅព្យួរនៅក្នុងរថយន្តរបស់យើងណាបងប្អូនបាទយកទៅព្យួរនៅក្នុងរថយន្តរបស់យើងព្យួរហើយគឺការពារគ្រោះថ្នាក់ចរាចរណ៍ខ្មោចព្រាយបីសាចហើយបើអ្នករកស៊ីគឺផ្ទុះលៀបផ្ទុះសំណាងលៀបជ័យហូរចូលហើយបើឡានហ្នឹងឧបមាថាអូទិញបងមលុះធនាគារទិញអីចឹងស្រាប់តែជួទៅដូចចាស់ហៅលៀបហៅជ័យចូលមកសងគេរួចហើយហៅកូនហៅចៅវាមកទៀតហៅកូនហៅចៅវាមកទៀតថាយើងជិះឡានហ្នឹងជិះឡានហ្នឹងវាយូរហើយវាគ្មានលុយដូរទេជិះទៅវាមានលុយដូរឡានដូរអីមកវិញណាបងប្អូនណាបាទហើយឧទាហរណ៍ថាអឺយើងចង់ដូរម៉ូតណាវាអត់លុយដូរហើយឡានអាសាខូចអាសាអីចឹងបងប្អូនអាចជាវរំយោលនេះយកទៅដាក់តាមរថយន្តណាគឺសុខសុវត្ថិភាពហើយមានលៀបមានជ័យហេងមែនតើរំយោលជួឡាននេះបងប្អូនណាបាទនេះគឺជាត្បូងចរណៃនេះគឺជាគេហៅថារំយោលភ្នែកនេះដើម្បីការពារនេះបងប្អូនភ្នែកគេនេះឃើញទេនេះភ្នែកនេះសិតភ្នែកនេះភ្នែកទេបាទដើម្បីការពារកុំឲ្យយើងមានបញ្ហាគេលោយើងងោកយើងផ្លឹកអីចឹងណាបាទហើយនេះគឺជាសត្វពពែណាពពែនេះគឺយើងត្រូវព្យួរដាក់នៅក្នុងផ្ទះដាក់នៅក្នុងឡានដើម្បីនាំលៀបអញ្ចឹងត្បូងកែវចរណៃដែលមានពន្លឺ7000នេះជាមួយនឹងខ្សែពណ៌ធាតុដីនេះគឺបកែស័ក្តិសិទ្ធិនៅក្នុងឆ្នាំ2026នឹងដាក់ទៅមានលៀបមានជ័យសុខសប្បាយកាក់កបហើយផ្ទុះលៀបផ្ទុះសំណាងអញ្ចឹងអ្នកដែលចង់ដូរម៉ូតឡានអ្នកដែលជិះឡានបង់មលុះចង់សងគេឲ្យរួចអ្នកដែលចង់ដឹកទំនិញមានទំនិញដឹកច្រើនមានភ្ញៀវមានពន្លឺអីច្រើនបងប្អូនអាចជាវរំយោលព្យួរក្នុងឡាននេះយកទៅព្យួរបានណាបងប្អូនទី1ទទួលបានសុខសុវត្ថិភាពមានហុងស៊ុយឡើងហើយក៏ទទួលបាននៅ ភាពល្អប្រសើរជាសោភ័ណភាពមួយទៀតផងដែរអញ្ចឹងប្រយោគរំយោលឡាននេះយើងអត់មានច្រើនទេយើងមានតិចណាអញ្ចឹងបងប្អូនអាចទំនាក់ទំនងជាវបានណាបងប្អូនកូនក្មួយណាបាទយើងអត់មានច្រើនទេបាទខ្ញុំសូមជំរាបជូនបងប្អូនប៉ុណ្ណឹងពាក់ព័ន្ធជាមួយនឹងរំយោលឡានហ្នឹងបងប្អូនកូនក្មួយណាបាទ។